เวนะโดยอานุภาพในพระธรรมกันประไม่เมื่อวันพันปัจจัยตยานุภาพเวนะโดยอานุภาพนังรัตนานังอานุภาพเวนะโดยอานุภาพในปรัตนาเตียงไว้เกิดปุรเวนังโดยอานุภาพในพระพุทธครับพระองค์สัมปทานมีอานุภาพเวนะเพียบในพระทอดแต่พวงสัพพสังเกียนุเพียเวนะโดยอานุเพียบในพระสังตะพุก็เจ็ดน้อยเจ็ดชาติลาพระเพื่อกับพงเพื่อการปั้นกับพระไทยเด็กอาปาราประเจตนาบาทพรุ่งไทยนำสังเกตเจ็ดเจตนาชาติลาริเกียกนำกุศลพรปั้นกับพลวนแต่บางเพื่อนเตียนเสนาเพียบเดียក្នុងពិធីការបិណ្ឌនៃពុទ្ធបរិស័ទធ្វើដើម្បីគោរពដល់បុព្វការីជនគ្រូឧបជាយាចារ្យមេត្តាបេតាហើយញាតិទេកាទាំងបុគ្គលសតាហើយជាពិសេសទៀតបើបិណ្ឌប្រសាលការបិណ្ឌទេកាតំពីទៀតសិលភិវនីគោរពនមស្ការប្រតនត្រៃនេះគឺការឡើងដោយក្នុងសន្តានចិត្តនៃពុទ្ធបរិស័ទយើងគ្រប់រូបគ្រប់ប្រាណដែលបានលះបង់ពេលវេលាបាទតាមមានតម្លៃហើយសូមរំលឹកការពិធីកាន់បិណ្ឌនេះប្រព្រឹត្តទៅរហូតដល់ថ្ងៃ24 25ខែកញ្ញាខាងមុខបាទរហូតដល់ថ្ងៃខែដាច់បាទដល់ថ្ងៃខែដាច់ណាបាទ15រួចខែពុទ្ធពុទ្ធបាទទើបបានឆ្លងបាទឆ្លងបុណ្យបាទនៅថ្ងៃទី25ខែកញ្ញាហើយដល់ឡើយទៀតបន្តបន្តជុំបិណ្ឌនេះទៅបើបុណ្យកឋិនទានសាមគ្គីប្រចាំឆ្នាំបើសូមអនុមោទនាបើនៅលើសូមមកតិចតិចបើដល់ពេលកាន់បិណ្ឌជុំបិណ្ឌនេះទៅគឺបុណ្យកឋិនសាមគ្គីប្រចាំឆ្នាំវត្តមនីស្តារាមយើងបើប្រព្រឹត្តទៅថ្ងៃទី22សូមមកថ្ងៃសៅរ៍ព្រះអាទិត្យទី23ដំណែឆ្លងកឋិនបើហើយកឋិនឆ្នាំនេះនាំមុខយ៉ាងដែលកឋិនឆ្នាំនេះនាំមុខនៅនាំមុខដល់នៅណានាំមុខក្រុមណាណាអូនារីនារីលើកដៃថាកឋិនសាមគ្គីឆ្នាំនេះនាំមុខបើដោយក្រុមនារីសិលធម៌បើដែលកាន់ត្រៃធំដើម្បីដំណែកឋិនឆ្នាំនេះហើយរួមត្រៃភពនេះមិនមែនតែត្រៃភពតែមួយទេបាទនេះថាពុទ្ធបរិស័ទរួមសាមគ្គីជាមួយនឹងក្រុមជរីជាមួយពុទ្ធបរិស័ទយើងជាវត្តទាំងអស់ដើម្បីដំណើរកថាប្រគេនដល់ព្រះសង្ឃដែលគង់ចាំប្រវត្តិសាស្ត្រកម្មសិទ្ធិកម្មវិបត្តិជាប្រាប់បាទដើម្បីចាំប្រវត្តិសាស្ត្រហើយដើម្បីប្រមូលបច្ច័យគុំសាមវត្តមានប្រសាទយ៉ាងវិទ្យតីនិងសមតិផលក្នុងវត្តជាដើមក្នុងគុណកថានទាននេះហើយនិងសមតិដែលយើងត្រូវកសាងវត្តបើហើយក្នុងការកសាងវត្តចិត្តដីកសាងក្នុងទ្វាឆ្នាំនេះដែរមិនចង់តែកថាក្នុងវត្តទេដោយលោកគ្រូសូត្រស្ដាប់បានប្រកាសហើយឆ្នាំនេះវត្តមនីស្តារាមនឹងចូលរួមកឋិនសាមគ្គីរបស់សមាគមព្រះសង្ឃ6វត្តទៀត
បើពុទ្ធិកាសមាគមនេះគឺដើម្បីកថាទៅកាន់វត្តថ្មនៅក្នុងសារ៉ាអាមេរិក6វត្តដូចជាឆ្នាំមុនវិញដែលបើពុទ្ធបរិស័ទចូលតែ6ដុល្លារទេបាន6វត្តដែលមកវត្ត1ដុល្លារ1ដុល្លារណាបាន6វត្តហើយបើលើសពីនេះទៀតដែលកាន់តែសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទយើងហើយដោយឡែកទៀតគឺមានការកសាងសុខទីផលថ្មីដែលពុទ្ធបរិស័ទខ្លះមិនតន់ទៅទេអត្មាភាពមិនតន់មានអ្វីផុសតាំងដើម្បីប្រកាសប្រាប់ទេប៉ុន្តែប្រកាសដោយសម្ដីសម្លេងមិនខ្លាំងខ្លាំងទៅដោយឲ្យពិភពលោកបរិយលោកជំរុញមកជាពលជាបាយដើម្បីឆ្នាំមិនតន់ឥឡូវបានគុំវាជិត 80% ហើយបើគុំនឹងគឺគុំបង្គោលផ្លូវអគិសនីបើតែមានលំដាប់ទៅបាយរចនាដោយជាបង្គោលផ្លូវអគិសនីនៅមុខព្រះបរមរាជវាំងឬក៏នៅក្នុងវិញដែលយើងឃើញបង្គោលផ្លូវបាយនឹងយ៉ាងម៉េចគឺវត្តយើងធ្វើដូចគ្នាថ្នាក់ជាតិថ្នាក់ជាតិណាបើអញ្ចឹងណាតែដូចជាជានឹងធ្វើគុំនឹងគិតថាដល់80-90%ទៀតនឹងរៀបចំកសាងប្រព័ន្ធផ្លូវប្រមាណជា50ទៅ60តើចាំពីក្នុងវារហូតដល់មុខប្រវៀននៅមុខចតីបើហើយតាមពុទ្ធបរិស័ទយើងត្រង់តែនិយាយផ្ទាល់ប្រាប់តបតនឹងបានខែជា20តើហើយណាយើងយកឡើងស្ដាប់ទៅហើយយើងយកតាមទៅក៏ចូលបាន20តើហើយស្រេចបើយ៉ាងណាហើយលោកគ្រប់អង្គនេះម្ដងទៀតណាប្រសំណាប្រសំសិនអង្គម្ដងជិតគ្រប់អង្គនេះអញ្ចឹងណាបើអញ្ចឹងបើជាណាបាភិបសូមប្រកាសប្រយិទ្ធយុគុណបរិស័ទគ្រប់គ្រួសារបុរីហតាគ្រប់គ្រួសារនោះយកធៀបឈុំយកអូនចឹងបើយើងអូនចឹងបើគ្រប់គ្រួសារកូនចាំដឹកចឹងទៅទទួលម្ដងវិញចឹងទៅអើហើយម្ដងថ្លៃបានយកទៅណាបាទហើយមកដើមទាំង25ទេក៏បាទ2500 2500ណាអង់គ្លេសថា2500 ដុល្លារ2500 ដុល្លារណាបើយើងយកពុតបាសាមានសុធាច្រើនខ្លះអាចបើចូលឈ្មោះចូលជាឈ្មោះបានទេចូលជាឈ្មោះមុនបានបាត់ទទួលបច្ច័យមុនក៏បានដែរយើងយកណាប្រគេនកបាមិនធម្មគេនកបាបដាក់កបាក៏អត់មានការប្រាក់អីទៅណាបើអីទៅណានឹងសទ្ធាជ្រះថ្លាពុទ្ធបរិស័ទមកប្រគេនដំណឹងជូនដំណឹងឲ្យយើងយកពុទ្ធបរិស័ទទៅទីសន្តិដោយផ្លៃផ្លៃបណ្ណសូមអនុមោទនាអាមេនជូនបាទងចំអរឯខាងប្រគេនដល់ព្រះសង្ឃគោរពលោកអ្នកមានគុណចំណាយមានកិត្តាបិតាគ្រូអុពជាជាចាគុណញាតិកាចាំពីសណ្ដានគុណគាត់នៅសង្ឃវត្តនេះព្រមចំបរិខាដោយជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលលោកអនុមោទនារួចហើយ
សូមអរុទ្ធរតនសូមអរុទ្ធរតនចាក់ទុកទោចាក់ទុកទោលឹកចាំពីវរៈតង្គួងកម្មពីវរៈតង្គួងហើយសូមឧបានសម្រេចហើយសូមឧបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការនៅសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សមួយសម្បត្តិមនុស្សមួយបាទទេវតាមួយបាទទេវតាមួយបាទព្រះសុភាមួយបាទព្រះសុភាមួយឲ្យសំគូឲ្យសំគូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នាព្រះអង្គលោកអ្នកតមានគុណព្រះអង្គលោកអ្នកតមានគុណទាំងឡាយទូចោទាំងឡាយទូចោឲ្យអំណាចផលានិសងឲ្យអំណាចផលានិសងតែលោជូនទៅមិនដាច់ទីអងមិនដាច់ទីអងព្រះពីដងផងអស់ព្រះពីដងផងអស់វិរៈ3ដងផងអស់វិរៈ3ដងផងសាធុព្រះ
ម្លាំងក្តីសេរីអាយុជវណ្ណោចពុញ្ញសេរីក្តីអាយុតៃពោសម្បងកាយក្តីពុគ្គងវុតិយយសវៈពុទ្ធសត្វតោចបាតវាសិក្តីសោម្លាំងក្តីសត្រូវនិងឧបគ្រប់ទាំងឡាយក្តីអនេកាអន្តរាយាពិអន្តរាយតកសាងសន្សំក្រំនឹងបានជាទីពឹងព្រោះថាបន្តឡើយរមែងថាជីវិតរបស់សត្វទាំងឡាយសត្វតែមានសេចក្តីស្លាប់នៅខាងចុងបបត្តិក្រោយប្រោកប្រាញ្ញាទៀតសត្វទាំងឡាយមិនកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់តែខ្លួនបានធ្វើបើបានតែត្រាំទៅសោយទុកក្នុងក្របយ៉ាងសព្វសត្វមរិសន្តិមរណន្តំហិជីវិតំយថាកម្មំកម្មេសន្តិបញ្ញាបាបលោបកិយានិចំពោះវិសទោវរៈកេឯណៃយោសន្តិនិយោសាមេមលាំកហៃណោគុទេនេកេសង្វេតិបាតោសកោតំបណមាហិសំលាំបាជូតាមតាមទាំងអស់គ្នាបព្វព្រះគុណមកដៃសំដោចរាណៃបព្វព្រះគុណមកដៃសំដោចរាណៃព្រីជាហានបានជាហានបាននៃយើងខ្ញុំព្រះករុណាទាំងឡាយនេះនៃយើងខ្ញុំព្រះករុណាទាំងឡាយនេះប្រកបដោយធម៌បានមកដោយធម៌ឡើងដោយធម៌ហើយយើងខ្ញុំប្រកាសណាទាំងឡាយហើយយើងខ្ញុំប្រកាសណាទាំងឡាយសូមអត់ទើចំពោះសូមអត់ទើចំពោះដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តានិងបេតាជាដើមផងដល់ព្រះគ្រូឧបជាយាចារ្យផងដល់ញាតិទាំងឡាយប្រពីសណ្ដានផងញាតិញាតិសង្សារវត្តផងដល់លោកគ្រូឧបជាសេនពុនសងតែព្រះអង្គធ្វើបរណកាលទៅកម្មុផានុផងដល់ប្រតតុបច្ចិបកាប្រែតកាន់ឡាយនុផងហើយយើងខ្ញុំប្រកាសណាទាំងឡាយសូមវិញសង្កបនេះសូមវិញសង្កបនេះព្រមទាំងបរិខាព្រះគេតរព្រះសង្ឃមានព្រះសង្ឃមានព្រះពុទ្ធជាប្រធានសូមលោកអ្នកដ៏មានគុណទាំងឡាយនោះសូមលោកអ្នកដ៏មានគុណទាំងឡាយនោះសង្កលសង្កបនេះសង្កលសង្កបនេះថាទ
ុកដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោហើយសូមអនុមោទនាយកចោលោកអនុមោទនារួចហើយសូមអាយរួចរំដោះសូមអាយរួចរំដោះចាទុកទុកនឹងកម្មពីវិរិយទាំងពួងកម្មពីវិរិយទាំងពួងហើយសូមបានសម្រេចហើយសូមបានសម្រេចនូវសម្បត្តិទាំងឡាយបីប្រការសម្បត្តិទាំងឡាយបីប្រការគឺសម្បត្តិសម្បត្តិមនុស្សមួយសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយហើយសំគូហើយសំគូតាមចិត្តឯប្រាថ្នាសេចក្តីប្រាថ្នារបស់អរុញអ្នករបស់អរុញអ្នកហើយមានគុណទាំងឡាយនោះចោហើយមានគុណទាំងឡាយនោះចោហើយអំណាចហើយអំណាចអរានិសង្ឃអរានិសង្ឃដែលហូជុំទៅដែលហូជុំទៅមិនដាច់នេះហើយមិនដាច់នេះហើយអរព្រះពីដល់ផងអរព្រះពីដល់ផងអរព្រះពីដល់ផងសូមអនុមោទនីអរគុណដល់ព្រះអង្គតាមចេតនាស្មោះមកបីស្ដាប់នៅផ្សំដាចក្រណានក្នុងការនេះរបស់ស្ដាប់តទៅអាមេរយាមៃចបមាទតានាវេរមណីយសង្ឃាបត្យានសមាទិយាមិវិកលភោជនីវេរមណីសង្ឃាបត្យានសមាទិយាមិវិកលភោជនីវេរមណីសង្ឃាបត្យានសមាទិយាមិនចកិតវេតិតវិសោកតសន្នមាលាកន្តវិលេបណ្ឌតិរណមន្តណវិពុសន្នតានាវេរមណីសិកហាបទាំងសមាធិមេណាយចកិតរិយាវេរមណីសិកហាបទាំងសមាធិមេសាវិតិវេរមណីសិកហាបទាំងសមាធិមេសាវិតិវេរមណីសិកហាបទាំងសមាតិយាមិសុរាមេរមផនទេបញ្ញាតបតាវេរមណីសិកហាបទាំងសមាធិមិបានាតបតាវេរមណីសិកហាបទាំងសមាធិមិញាតនីតិនីវេរមណីសិកហាបទាំងសមាធិហៀបពោគឿនហៀបហើយនឹងតើយតុំអូគឿនហៀបហើយតើយតុំអឺញោមកែវប៊ូហើយនឹងកូនចៅថាចេញចឹងចុះកូនចៅគឺទទួលម្ដងដែរហើយជាពីផលិតមកផលិត40ក្រុម40បាវ
យល់ណាមកផលិត40បាវពីផលិត80បាវបង្គោលភ្លើងមួយអញ្ចឹងហើយបានតម្លៃទៅដល់2500យល់ណាហេតុអីបង្គោលភ្លើងនេះក៏ដូចថ្លៃចំស្មើនឹងសសរទៅហើយតាមពិតធំជាងសសរពហិយើងទៀតព្រោះញាតិញោមទៅខាងក្រៅទៅខាងក្រៅមកកណាត់ជាងយកមកតម្កល់ចិត្តកន្លែងប្រមុខ4ហ្នឹងកន្លែងហ្នឹងហ្នឹងបង្គោលភ្លើងផ្នែកខាងក្រៅហ្មងបងទីកោហើយសូមត្រេកអរនៅសភាជ្រះថ្លារបស់ឧបាសិកាអេងស៊ូបងឧបាសិកាអេងស៊ូហើយបងប្រុសទីណូហើយបងស្រីវណ្ណិតាហ៊ីងបងចូលក្នុងវត្តមនិសរាមដោយលោកគ្រូចារ្យការបានប្រកាសហើយគឺកសាងបង្គោលភ្លើងបង្គោលភ្លើងគឺមានមកកណាត់ខាងក្រោមនៅខាងក្រៅចិត្តដែលប្រមុខ4ញាតិញោមឃើញណាមកនៅចិត្តប្រមុខ4ញាតិញោមចេញទៅឃើញធំជាងសសរពហិយើងទៀតបងនេះគឺជួនដំណឹងខ្លះខ្លះដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកចូលរួមបងញាតិញោមខ្លះក៏បានជ្រាបហើយអំពីកម្មវិធីឬក៏កម្រងអបិទ្ធសុមណៃសំដោយចម្រើនហើយវិចំហន្តិបាវិចំហន្តិបាអ្នកបរិខាចំណាយនេះរបស់យើងខ្ញុំចំណាយនេះប្រកបដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌ខ្ញុំប្រចារណាចំណាយហើយយើងខ្ញុំប្រចារណាទាំងឡាយសូមបន្ទើសចំពោះលោកអ្នកដ៏មានគុណទាំងឡាយមានតាបិតាមានញាតិតាបិតាជាយាយចាគ្រូអបជាយាយចាជាតិកាចាំពីសណ្ដាននិងជាតិកាទាំង7សណ្ដានជាសំសារវត្តនិងជាសំសារវត្តហើយយើងចង់ប្រកាសរណាចំណាយហើយយើងខ្ញុំប្រកាសរណាទាំងឡាយសូមវេនៅវិរកៈពតនេះបរិខាព្រមជាបរិខាគេដល់ព្រះសង្ឃប្រេនដល់ព្រះសង្ឃលោកអ្នកមានគុណទាំងឡាយសូមលោកអ្នកមានគុណទាំងឡាយមេត្តាបិតាមានមេត្តាបិតាជាយាចាគ្រូអបិជាយាចាតិកាចាំពីសណ្ដាននិងតិកាទាំង7សណ្ដានគន់នៅវិរកៈពតនេះសង្កល់នៅវិរកៈពតនេះថាដូចជារបស់នៃខ្លួនថាដូចជារបស់នៃខ្លួនឯសូមអនុមោទនាយកចោហើយសូមអនុមោទនាយកចោអនុមោទនារួចហើយលោកអនុមោទនារួចហើយសូមឲ្យរួចរតោសូមឲ្យរួចរតោទុកទោចាទុកទោកម្មពីរាធពួនកម្មកម្មពីរាធពួនហើយសូមបានសម្រាយហើយសូមឲ្យបានសម្រាយនៅសម្បត្តិចំណាយ3ប្រការនៅសម្បត្តិចំណាយ3ប្រការសម្បត្តិនោះមួយគឺសម្បត្តិមនុស្សមួយទេវតាមួយសម្បត្តិទេវតាមួយព្រះទៀតមួយសម្បត្តិព្រះទៀតមួយហើយសំគូតាមសេចក្តីប្រាថ្នា
តាមសេចក្តីប្រាថ្នាព្រះអង្គក៏លោកអ្នកមានគុណទាំងឡាយទូចោទាំងឡាយទូចោអំណាចផលានិសង្ឃដោយអំណាចផលានិសង្ឃតែលោជុំទៅមិនដាច់ខ្ញុំអង្គរៈទីដងផងអង្គរៈបីដងផងសាធុព្រះអង្គជាមីលោកយ៉ាងបើពុទ្ធហង្សរណង្គជាមីទុតិយមបើពុទ្ធហង្សរណង្គជាទុតិយមបេតហមមង្សរណង្គជាហមមិទុតិយមបេតហមមង្សរណង្គជាមិទុតិយមបេតសង្ឃហង្សរណង្គជាហមមិទុតិយមបេតសង្ឃហង្សរណង្គជាមិទុតិយមបេតពុទ្ធហង្សរណង្គជាហមមិតតេយមបេតពុទ្ធហង្សរណង្គជាមិតតេយមបេតហមមង្សរណង្គជាហមមិអមមិឧសាវិតិវេរមណីសិក្ខាបទំសមាទិយាសុរាមេរយាមច្ចបមាទតហនាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយាមច្ចបមាទតហនាវេរមណីសិក្ខាបទំសមាទិយាមិមិបញ្ចសិក្ខាបទាវិសាទុកង្កតវៈអមមាទេញនិចកលំសមរៈហិតបានអានមេផនធិងកិយាវិការអនុបុរិបន្តិទេកោអេកាទេកោអេនិបានទេកោអោរណហានិកោបាញ់កាតានវេតិតាពុញ្ញោហៃទេតានបាតាតាទិគុណតាញ្ញតាំធម្មានព្រះតាព្រះវិលវិតាញ្ញធម្មានទិព្រេបានការេតាពិពោធយាមិគុបតិបាណយហេតវេតោថាវេកតាញ្ញគោគុបតិបាណោហេតវេតោថាវេកតាញ្ញគោជាយបតិបាណោហេតវេតោថាវេកតាញ្ញព្រះរាជាបានទេបានហើយព្រះជាមានតោបានវេទបៃព្រះជាឈីដាមចាតារិពុរិតយុគីយានិតាថាពុរិបត្តិកាលាអេបាភិកោរតោតាវេទបៃព្រះអាហុណារិយោបាហុណារិយោទេទេណៃចោអាចិនិការណៃចោអន្តរតារិពុរិ
ព្រះ
ុទ្ធសាសនាចូលកំឲ្យមានរោគឲ្យបានទៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាបុណ្យយត្តិឯកជាតិតាមបតិតាមសមាហិបមេវសម័យចតុសុអត្តផលបាជាតិកោចន្ទានផលាស្ដានទេវតាទាំងឡាយនោះបើគេបានបូជាឲ្យដោយឧទ្ទិសផលបញ្ជូនទៅដែលណាឧទ្ទិសផលបញ្ជូនទៅនោះមិនជាអន្តផលទេគឺបានផលានិសង្គីប្រតិតតរតំវិរោបង្កំវិរោហកំកបៃប្រារម្ភនៅទេវតាជាលោកបាលទាំងឡាយដែលជាស្ដេចតំបួនគឺប្រាកលបានធ្វើនៅវេទនានិមួយឲ្យជាអារម្មណ៍និងការរកោមៀតានិងបៃតាទាំងឡាយដែលរំលឹកកាន់ទៅកាន់បរលោកហើយដល់កាលវឹងបអររួចហើយបៃតារោឧបាទីរិយាដូចណាគំទូរីឯងហើយអបណ្ណាគួរទាំងឡាយឲ្យជាចិនចាញ់ឆ្ងាយកាយណារាយចំបីមានដើរកំឡាំងអាលជាបញ្ញាធៀបជាប្រធានកំបញ្ជាស័យមានសមាសានក៏មានមូលដើរគុណអនុសកាឯរតនាប្រសើរគង់សូមអានិសង្ឃនោះកថាថាលើកពីណោមកពីមកកាសមិខែចតុនិកាយទៀតមានចំណាំវិជ្ជាចំណាំអបិសាហសពុទ្ធរបស់មកគូរបស់យើងណាThank you.
ជាយាមិឧបតិបណ្ណោយតេកាវេកោសាវេកសង្គោឧបតិបណ្ណោបេកាវេកោសាវេកសង្គោយាបតិសូមអរគុណសូមអរគុណសូមជឿនោះចា៎អ្នកបោតាសាព្រះវតាអរហតោសម្មាសម្ពុទ្ធេសនិពុទ្ធានសម្ភិទ្ធវេតោអរហតោសោតហើយលោកសោតហើយលោកសោតតាមស្គាល់ហើយពុទ្ធេសនិពុទ្ធានសម្ភិទ្ធវេតោអរហតោសម្មាសម្ពុទ្ធេសនិពុទ្ធានអរហង្សសម្មាសម្ពុទ្ធវិញជាចរណសម្បន្នោសុគតោទុញកតិទុញអនុត្តរោបរិសត្ត្យមេសារតិសន្ថាទេវិមនុញ្ញសានំពុទ្ធោតេកពីតេតាអរហង្សតែដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅតែដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅសូមកុំឲ្យមានពៀរនឹងគ្នាសូមកុំឲ្យមានសេចក្តីលំបាកចិត្តសូមឲ្យមានសេចក្តីសុខមានសេចក្តីសុខណាតបតបក្រៅអំពីសេចក្តីស្ងប់ឡើយFor all beings who have met suffering, be free from suffering.All beings who met the fear